Welcome back everyone. Today let's cover Unit 2 Angkor on page 69 to 70 okay បាទសូមស្វាគមន៍ត្រឡប់មកវិញបងប្អូនទាំងអស់គ្នាថ្ងៃនេះយើងរៀនមេរៀនទី2គឺអង្គរនៅត្រង់នេះយើងអាចសំដៅទៅលើទីក្រុងនៅសម័យអង្គរឬក៏យើងអាចសំដៅទៅសម័យកាលគឺសម័យអង្គរអូខេយើងអាចនិយាយថាទីក្រុងអង្គរក៏បានសម័យអង្គរក៏បាន Okay, first of all, before we start talking about Angkor, let's correct our homework, everyone. So from Unit 1, I asked you to fill in the gaps using your own word, okay, to make this text meaningful. So let's see whether you get it right or wrong, everyone. បើយើងកែទាំងអស់គ្នា homework ដែលគ្រូដាក់ឲ្យមេរៀនមុនគឺបំពេញនៅចន្លោះដោយប្រើពាក្យពេចន៍ខ្លួនឯងដើម្បីឲ្យអត្ថបទហ្នឹងវាមានន័យអាចស្ដាប់បានអូខេ choយើងកែគឺអត្ថបទហ្នឹងចំណងជើងវានិយាយអំពី Cambodian history. So, although people read stories written by early Chinese writers so as to learn about our history, they often conflict with each other. Okay? ចឹងយើងប្រែនឹងលេងៗមកថាទោះបីជាមនុស្សម្នាទាំងឡាយអានរឿងផ្សេងៗដែលសរសេរដោយជនជាតិចិនកាលពីដើមដើម្បីស្វែងយល់អំពីប្រវត្តិសាស្ត្ររបស់យើងក៏ដោយរឿងរ៉ាវទាំងនោះជាញឹកញាប់វាមានភាពមិនស្របគ្នាអូខេ conflict ចាំបានណា conflict with each other មានភាពមិនស្របគ្នា in order to គឺដើម្បីអញ្ចឹងណាចឹងដើម្បីអីគេដើម្បីបន្ថែមទៀតអំពីអតីតកាលរបស់យើង more about our past ចឹងដើម្បីយើងអាចដាក់ថាម៉េច in order to understand to find out or to know អូខេយើងអាចប្រើជំរើសបានច្រើនមិនមែនតែមួយទេបងប្អូនកន្លែងនេះយើងអាចដាក់ថា to understand ដើម្បីស្វែងយល់ find out ដូចគ្នាដើម្បីស្វែងយល់ដូចគ្នា to know ឬក៏ to learn អូខេដើម្បីដឹងណាដើម្បីដឹងបន្ថែមទៀតអំពីអតីតកាលរបស់យើង therefore some people dig the ground នឹងថាដូច្នេះដើម្បីដឹងបន្ថែមទៀតអំពីអតីតកាលរបស់យើងមនុស្សមួយចំនួនជីកកកាយដីអូខេ others however are អូខេប៉ុន្តែអ្នកផ្សេងទៀតយ៉ាងម៉េច for something precious របស់ដែលមានតម្លៃអ្នកខ្លះកាយដីដើម្បីអីកាយដីដើម្បីដឹងអំពីអតីតកាលប៉ុន្តែអ្នកខ្លះទៀតយ៉ាងម៉េច are digging or are looking for អូខេគឺថាប៉ុន្តែអ្នកផ្សេងទៀតជីករកឬក៏ស្វែងរក dig for យើងប្រែថាជីករក looking for យើងប្រែថាស្វែងរកចឹងណាចឹងនៅខណៈមួយដែលមនុស្សមួយចំនួនកាយដីដើម្បីរៀនពីប្រវត្តិសាស្ត្រមនុស្សមួយចំនួនទៀតជីកដីដើម្បីស្វែងរកអីស្វែងរករបស់មានតម្លៃអូខេ the latter បានន័យថាអ្វីដែលយើងលើកឡើងនៅខាងក្រោយអូខេយើងមានរបស់ដែលយើងលើកឡើងពីមុនដំបូងវាមាន2ណាវាមានអាទី1មានអាទី2 latter សំដៅទៅលើរឿងដែលយើងនិយាយលើកយកមកនិយាយទី2អញ្ចឹងអាទី2អីគេរឿងអីដែលយើងលើកយកមកនិយាយទី2គឺការជីកកកាយដីដើម្បីស្វែងរកវត្ថុមានតម្លៃអញ្ចឹងណាចឹង the latter យើងដាក់ថា the latter found what looks at first like an ordinary stone but is an example of fine art from an ancient temple and then sold it យើងអាចទៅសេថាម៉េចណាយើងអាចប្រែថារឿងដែលយើងលើកឡើងនៅខាងក្រោយឬក៏រឿងខាងក្រោយឬក៏ចំណុចទី2ចឹងណាបានរកឃើញនៅអ្វីដែលមើលទៅពីដំបូងហាក់ដូចជាដុំថ្មដែលធម្មតាអូខេ ordinary stone ចឹងកម្មភាពទី1គេជីកដើម្បីស្វែងរកអីគេស្វែងរកស្វែងយល់បន្ថែមអំពីអតីតកាលទី2យើងជីកដើម្បីស្វែងរករបស់មានតម្លៃអញ្ចឹងជីកស្វែងរករបស់មានតម្លៃគេបានរកឃើញនៅអ្វីដែលពីដំបូងវាមើលទៅហាក់ដូចជាដុំថ្មធម្មតាទេអញ្ចឹងណា but is an example of fine art from an ancient temple and then sold it ប៉ុន្តែអ្វីដែលគេរកឃើញហ្នឹងណាវាគឺជាឧទាហរណ៍ឬក៏ជាគំរូនៃវិចិត្រសិល្បៈពី ancient temple ពីប្រាសាទបុរាណហើយបន្ទាប់មកក៏លក់វាទៅអូខេ sold រកឃើញហើយក៏លក់វាទៅ because Khmer art has an international reputation people will a lot of money for it
ចឹងកន្លែងនេះយើងឃើញថាវាមាន noun money នៅក្នុងហ្នឹងចឹងយើងអាចដាក់គេហស័ព្ទអីដែលយើងប្រើជាមួយ money ចឹងថាពីព្រោះសិល្បៈខ្មែរមានកិត្តិនាមកិត្តិស័ព្ទឬក៏កេរ្តិ៍ឈ្មោះណា reputation សិល្បៈខ្មែរមានកេរ្តិ៍ឈ្មោះជាលក្ខណៈអន្តរជាតិមនុស្សនឹងអីលុយមនុស្សនឹងចំណាយលុយមែនទេ will pay or spend a lot of money for it មនុស្សនឹងចំណាយលុយជាច្រើនដើម្បីទិញយកវា okay but this is how our history is lost ប៉ុន្តែនេះគឺជាវិធីឬក៏វាជារបៀបដែលប្រវត្តិសាស្ត្ររបស់យើងត្រូវបានបាត់បង់ឬក៏ធ្វើឲ្យបាត់បង់ okay alright let's move back to our lesson today everyone we are talking about Angkor so what do you know about Angkor បែរមកប្រធានបទរបស់យើងវិញទាំងអស់គ្នាយើងនិយាយអំពីសម័យអង្គរឬក៏ទីក្រុងអង្គរអញ្ចឹងតើបងប្អូនដឹងអំពីអីខ្លះអំពីអង្គរឬក៏សម័យអង្គរអូខេដឹងអីខ្លះមើលយើងគិតមើល so here are some quick facts about Angkor everyone so we knew that Angkor was founded by Jayavarman II on Mount Kulen in 802 okay in the year 802 or 802បាទរឿងទី1ដែលយើងដឹងគឺថាសម័យអង្គរត្រូវបានបង្កើតឡើងដោយអ្នកណាដោយព្រះបាទជ័យវរ្ម័នទី2នៅលើភ្នំគូលែននៅឆ្នាំ802 okay and next Angkor was also known as Yesao Tebora okay Yesao Tebora which was the capital city of the Khmer Empire អញ្ចឹងអង្គរកន្លែងនេះគឺយើងអត់សំដៅលើសម័យទេគឺយើងសំដៅទៅលើរាជធានីរាជធានីអង្គរគេអាចហៅម្យ៉ាងទៀតបានថាយសោធបុរៈគឺយើងប្រែមកថាអង្គរហ្នឹងហើយអូខេដែលជារាជធានីនៃអាណាចក្រខ្មែរអូខេ the capital city of the Khmer Empire right next interesting fact is that Angkor was the largest pre-industrial city in the world supporting between 750,000 and 1 million people at that time អូខេចឹងរឿងពិតមួយទៀតដែលយើងអាចដឹងពីអង្គរដែរដែលយើងគួរតែដឹងពីអង្គរដែរគឺថាក្រុងអង្គរគឺជាក្រុងមុនសម័យឧស្សាហកម្មដែលធំជាងគេបំផុតនៅលើលោកដែលអាចទ្រទ្រង់ឬក៏អាចឲ្យមនុស្សរស់នៅបានប្រហែលចន្លោះពី75,000 នាក់ទៅ1លាននាក់នៅសម័យនោះអញ្ចឹងបានន័យថាវាធំជាងគេហើយគ្មានក្រុងណានៅលើលោកដែលមានមនុស្សច្រើនដល់ថ្នាក់ហ្នឹងទេអូខេអាហ្នឹងយើងគិតពីសម័យមុនឧស្សាហកម្មមុនសម័យឧស្សាហកម្មគឺសតវត្សទី15 18អូខេបដិវត្តឧស្សាហកម្មគឺសម័យហ្នឹង so next fact everyone a sad but true fact about Angkor is that it was eventually abandoned in 1431 during the reign of King Punyayat due to frequent invasions by the Siamese ការពិតមួយទៀតដែលគួរឲ្យក្រៀមក្រំអំពីទីក្រុងអង្គររបស់យើងដែរគឺថាវាត្រូវបានបោះបង់ទីបំផុតទីក្រុងអង្គរត្រូវបានបោះបង់នៅឆ្នាំ1431នៅក្នុងរជ្ជកាលព្រះបាទពញាយ៉ាតបោះបង់ដោយសារអីដោយសារតែ frequent invasions by the Siamese ដោយសារការលុកលុយការទន្ទ្រានជាញឹកញាប់ពីជនជាតិសៀមអូខេ Alright okay here are some of the most important temples during Angkor everyone this is Phnom Bakheng Temple អូខេប្រាសាទភ្នំបាខែងបាគងបន្ទាយក្តីបន្ទាយស្រីប្រែរូបព្រះខ័នតាកែវតាព្រំបាយ័ន and one of the most important tourist attractions in Cambodia is Angkor Wat អូខេបាទនេះគឺបង្ហាញមិញគឺជាប្រាសាទសំខាន់ដែលយើងសល់ពីសម័យអង្គរហ្នឹងយើងរាប់តែប្រាសាទធំទេវាមានប្រាសាទធំជាច្រើនទៀតប៉ុន្តែអូខេយើងមើលប៉ុណ្ណឹងណា so if you have a chance everyone I would recommend you to visit all of these temples once in your life បាទបើសិនជាមានពេលគ្រូជំរុញគ្រូលើកទឹកចិត្តឲ្យយើង
ទៅទស្សនាតាមប្រាសាទទាំងនេះព្រោះថាវាជាកេរដំណែលវាជាមរតករបស់ដូនតាយើងពីសម័យអង្គរដល់ល្បីល្បាញ okay. Alright, let's cover today's topic, everyone, by learning some new vocabulary items. So we've got capital city, okay, capital city. We've talked at the moment. It means Ritini, capital city. For example, Phnom Penh is the capital city of Cambodia. ចឹងឧទាហរណ៍កន្លែងនេះភ្នំពេញគឺជារាជធានីនៃប្រទេសកម្ពុជាចឹងចំណុចសំខាន់គឺ capital city. Resource គឺធនធាន okay. For example, natural resource or human resource. យើងអាចនិយាយថា natural resource បែរថាធនធានធម្មជាតិបើ human resource គឺធនធានមនុស្ស okay. Next word, irrigation system គឺប្រព័ន្ធធារាសាស្ត្រហ្នឹងហើយយើងធ្លាប់រៀនច្រើនដងហើយប៉ុន្តែគ្រូដាក់មកវាពាក្យហ្នឹងពាក្យសំខាន់ដែរក្នុងហ្នឹង collapse អាចជា verb អាចជា noun ជា verb យើងប្រែថាដួលរលំដល់ពេលជា noun យើងថែមការអញ្ចឹងមកគឺការដួលរលំអូខេឧទាហរណ៍ the collapse of a building, the collapse of Angkor, or the collapse of the Khmer Empire, okay. ចឹងយើងអាចនិយាយជាឃ្លាឧទាហរណ៍ថាការដួលរលំនៃអគារអូខេដួលរលំបែកបាក់អគារការដួលរលំនៃសម័យអង្គរការដួលរលំនៃចក្រភពខ្មែរអញ្ចឹងមកក៏បានអាណាចក្រខ្មែរអញ្ចឹងមកក៏បានអូខេ Right, next word, gradually ជា adverb ហើយយើងអាចប្រែថាជាបន្តបន្ទាប់ឬក៏បន្តិចម្ដងឧទាហរណ៍យើងអាចនិយាយថា gradually grow, this plant gradually grows, okay. បានន័យថាលូតលាស់ឬក៏រីកចម្រើនបន្តិចម្ដងឬក៏ជាបន្តបន្ទាប់អញ្ចឹងមកសន្សឹមអាហ្នឹងណា Okay, one more word, attack ក៏វាអាចជា verb ឬក៏ជា noun ដែរយើងប្រែថាវាយប្រហារឬក៏ការវាយប្រហារអញ្ចឹងមកក៏បានដែរអូខេ attack. Last word, everyone, withdraw អូខេវាមកពី with ហើយនឹង draw withdraw យើងប្រែថាដកអូខេដកចេញណាឬក៏ដកទ័ពឬក៏ដកលុយចេញពីកងធនាគារអីហ្នឹងគេហៅថា withdraw ហ្នឹងហើយចឹងយើងអានម្ដងទៀត capital city, resource, irrigation system, collapse, gradually, okay, attack, withdraw. All right, good. You are going to read and listen to the conversation between Sophie and Mr. Niek, everyone, about Angkor, okay. បាទយើងនឹងអានការសន្ទនារវាងលោកនាគហើយនិងសុភីអំពីសម័យអង្គរទាំងអស់គ្នា So this is the picture of their conversation and this is the most important figure, the most famous figure during Angkor, okay? Okay, before you read and listen, have a look at some question, everyone. So we've got 4 questions here. Number 1, who was Jayavarman II? តើនរណាទៅជាព្រះបាទជ័យវរ្ម័នទី2 2. What was Angkor's greatest resource? តើអ្វីទៅជាធនធានដ៏សំខាន់ជាងគេនៃសម័យអង្គរ How was it used? តើគេប្រើធនធាននោះដូចម្ដេច 3. What were the 2 main causes for the eventual collapse of Angkor? តាមហ្នឹងតើអ្វីទៅជាមូលហេតុសំខាន់ចម្បងចំនួន2ដែលនាំទៅដល់ការដួលរលំនៅទីបំផុតរបស់សម័យអង្គរឬក៏ទីក្រុងអង្គរអូខេអញ្ចឹងវាមានមូលហេតុចម្បង2ដែលនាំឲ្យចុងបញ្ចប់អង្គរត្រូវដួលរលំអញ្ចឹងគេសួរថាពួកអា2ហ្នឹងអីគេ 4. Name 2 of Angkor's enemies យើងឲ្យចូលឲ្យឈ្មោះឬក៏ចូលប្រាប់ឈ្មោះសត្រូវទាំងពីររបស់សម័យអង្គរអូខេ 2
Which of them was the most dangerous do you think? Why? តើអ្នកគិតថាសត្រូវក្នុងចំណោមសត្រូវទាំងពីរហ្នឹងតើសត្រូវមួយណាដែលមានគ្រោះថ្នាក់ជាងគេហេតុអ្វីអូខេ Alright, let's read and listen to the conversation between Supi and Mr. Niak, everyone, as the following. Let's go. Chapter 12, Unit 2, Angkor. Section A2. Listen to the dialogue. When did Angkor begin, Dad? We can say it began in 802. That was the year when Jayavarman II became a god king, or, to use the Sanskrit word, Devaraja, in a Hindu ceremony. After moving around the country, he eventually chose the Angkor region for his capital city. Why did he choose that region? Because of its central location near the Great Lake, and so as to take advantage of the water resources there to cultivate rice. The access to water was really important? Yes, and its control through complex irrigation systems became essential to the economy of Angkor, as it became more and more powerful. If it became so powerful, why did it collapse? After Jayavarman VII, the irrigation systems, which they depended on, gradually began to fail. Also, Angkor was threatened by enemies. As early as 1177, for example, Angkor was attacked by the Jam. Though they were defeated, and under Jayavarman VII, it became more powerful than ever. After that, however, Angkor slowly grew weaker until its final collapse in 1431, when it was attacked and defeated by the Siamese. Consequently, in about 1440, Angkor was abandoned, and, in order to find a safer place, the king withdrew from the region and moved south to what is now Phnom Penh. Okay, everyone. So let's find out more about the text again altogether. So Supi says, when did Angkor begin? That? តើសម័យអង្គរចាប់ផ្ដើមនៅពេលណាប៉ា We can say it began in 802 or 802 okay? យើងអាចនិយាយបានថាវាចាប់ផ្ដើមឡើងនៅឆ្នាំ802 That was the year when Jayavarman II became a god king, or to use the Sanskrit word a Devaraja in a Hindu ceremony. ថានោះគឺនៅឆ្នាំដែលព្រះបាទជ័យវរ្ម័នទី2បានក្លាយជាទេវរាជអូខេទេវរាជហ្នឹងយើងប្រែតាមហ្នឹងណាដែលគាត់បញ្យល់មិញថាឬបើសិនជាយើងប្រើភាសាសំស្ក្រឹតគឺទេវរាជាគឺទេវរាជហ្នឹងហើយ God King យើងប្រែពីភាសាអង់គ្លេសមកក៏ទេវរាជដែរនៅក្នុងអូខេនៅក្នុងពិធីបុណ្យសាសនាហិណ្ឌូយើងប្រែម្ដងទៀតកុំឲ្យដាច់ពាក្យថានោះគឺជាឆ្នាំដែលព្រះបាទជ័យវរ្ម័នទី2បានក្លាយជាទេវរាជនៅក្នុងពិធីបុណ្យសាសនាហិណ្ឌូ After moving around the country, he eventually chose the Angkor region for his capital city. ក្រោយពីបានផ្លាស់ទីជុំវិញផ្ទៃប្រទេសរួចមកនៅទីបំផុតគាត់បានជ្រើសរើសយកតំបន់អង្គរ Angkor region តំបន់អង្គរធ្វើជារាជធានីរបស់គាត់របស់ទ្រង់ព្រះបាទជ័យវរ្ម័នទី2ហ្នឹង Why did he choose that region? ហេតុអ្វីបានជាគាត់ជ្រើសរើសតំបន់នោះ Because of its central location near the Great Lake and so as to take advantage of the water resources there to cultivate rice. Okay? ពីព្រោះតែទីតាំងចំណុចកណ្ដាលរបស់វាឬក៏ទីតាំងសំខាន់របស់វានៅជិតអីនៅជិតបឹងទន្លេសាប Great Lake ជាភាសាអង់គ្លេសយើងហៅអញ្ចឹងតែយើងប្រែជាខ្មែរមកវាសំដៅទៅលើបឹងទន្លេសាបនៅស្រុកយើងយើងថាពីព្រោះទីតាំងសំខាន់ទីតាំងកណ្ដាលរបស់វានៅជិតបឹងទន្លេសាបហើយនឹងដើម្បីទាញយកប្រយោជន៍អូខេ take advantage គឺទាញយកប្រយោជន៍ពីធនធានទឹកនៅទីនោះដើម្បីបង្កើនផលស្រូវអូខេ water resources ធនធានទឹកដើម្បីបង្កើនផលស្រូវដាំដុះស្រូវចឹងមកក៏បានដែរ So access to water was really important ដូច្នេះតើលទ្ធភាពក្នុងការប្រើប្រាស់ទឹកពិតជាសំខាន់ខ្លាំងណាស់ទៅឬ access to បានន័យថាលទ្ធភាពក្នុងការប្រើប្រាស់អូខេ
Yes, and its control through complex irrigation systems became essential to the economy of Angkor as it became more and more powerful. មែនហើយការគ្រប់គ្រងទឹកតាមរយៈប្រព័ន្ធធារាសាស្ត្រសាមញ្ញពិតជាមានសារៈសំខាន់ចំពោះសេដ្ឋកិច្ចនៃទីក្រុងអង្គរណាស់នៅពេលដែលទីក្រុងអង្គរកាន់តែមានឥទ្ធិពលអូខេ If it became so powerful why did it collapse អញ្ចឹងសុភាក៏សួរថាម៉េចថាប្រសិនបើវាមានឥទ្ធិពលខ្លាំងអញ្ចឹងហេតុដូចម្ដេចបានជាវាដួលរលំអូខេដួលរលំប៉ាគាត់តប Mr. នេះ After Jayavarman VII, the irrigation systems which they depended on gradually began to fail. ក្រោយពីព្រះបាទជ័យវរ្ម័នទី7អញ្ចឹងក្រោយពីសម័យព្រះបាទជ័យវរ្ម័នទី7ប្រព័ន្ធធារាសាស្ត្រនានាដែលពួកគេពឹងផ្អែកលើនោះបានចាប់ផ្ដើមខូចខាតឬក៏ចាប់ផ្ដើមធ្លាក់ចុះឬក៏ចាប់ផ្ដើមបរាជ័យ fail ណា fail យើងប្រែថាបរាជ័យមិនអាចទៅរួចអញ្ចឹងទៅឬក៏ធ្លាក់ចុះអញ្ចឹងថាក្រោយពីរាជព្រះបាទជ័យវរ្ម័នទី7ប្រព័ន្ធធារាសាស្ត្រនានាដែលពួកគេពឹងផ្អែកលើនោះចាប់ផ្ដើមធ្លាក់ចុះ gradually បន្តិចម្ដងAlso, Angkor was threatened by enemies. ម្យ៉ាងវិញទៀតឬក៏លើសពីនេះទៅទៀតឬក៏ជាងនេះទៅទៀតអញ្ចឹងយើងប្រែបានច្រើនទីក្រុងអង្គរត្រូវបានគំរាមកំហែងដោយសត្រូវជាច្រើន As early as 1177, for example, Angkor was attacked by the Chams. Though they were defeated and under Jayavarman VII, it became more and more powerful than ever. យើងប្រែមកថាម៉េចគឺថាគិតត្រឹមឆ្នាំ1177ជាឧទាហរណ៍ទីក្រុងអង្គរត្រូវបានវាយប្រហារដោយជនជាតិចាមអូខេ The Chams ទោះបីជាពួកគេបរាជ័យក៏ដោយនៅក្នុងរាជព្រះបាទជ័យវរ្ម័នទី7ទីក្រុងអង្គរកាន់តែមានឥទ្ធិពលជាងពេលណាទាំងអស់អូខេអញ្ចឹងយល់ទេកន្លែងហ្នឹងនៅឆ្នាំ1177ហ្នឹងគេឲ្យឧទាហរណ៍មកគឺទីក្រុងអង្គរត្រូវបានវាយប្រហារចូលលុកលុយដោយជនជាតិចាមប៉ុន្តែពួកគេបានបរាជ័យអញ្ចឹងណាគឺក្រោមស្នាដៃរបស់ព្រះបាទជ័យវរ្ម័នទី7អញ្ចឹងហើយក៏ចាប់តាំងពីរាជព្រះបាទជ័យវរ្ម័នទី7ហ្នឹងសម័យអង្គរក៏កាន់តែមានឥទ្ធិពលកាន់តែមានធម្មពលកាន់តែមានអំណាចអូខេដល់ទៀត After that however Angkor slowly grew weaker until its final collapse in 1431 when it was attacked and defeated by the Siamese ចឹងថាប៉ុន្តែក្រោយពីនោះមកទីក្រុងអង្គរបានធ្លាក់ចុះទន់ខ្សោយបន្តិចម្ដងរហូតដល់ទីបំផុតក៏ដួលរលំនៅឆ្នាំ1431នៅពេលដែលទីក្រុងអង្គរឬក៏នៅពេលដែលវាត្រូវបានវាយប្រហារនិងយកឈ្នះលើដោយជនជាតិសៀមអូខេអញ្ចឹងគេវាយប្រហារហើយគេយកឈ្នះទៀតអញ្ចឹងនៅឆ្នាំ1431នោះក៏ជាឆ្នាំដែលទីក្រុងអង្គរត្រូវបានបោះបង់ចោលដែរអញ្ចឹងណា Consequently, in about 1440, Angkor was abandoned, and in order to find a safer place, the king withdrew from the region and moved south to what is now Phnom Penh. Okay? អញ្ចឹងជាលទ្ធផលឬក៏ជាផលវិបាកនៅឆ្នាំ1440ទីក្រុងអង្គរត្រូវបានគេបោះបង់ចោលហើយដើម្បីស្វែងរកទីកន្លែងដែលមានសុវត្ថិភាពជាងនេះព្រះរាជាបានដកទ័ពចេញពីតំបន់នោះហើយបានផ្លាស់ទីទៅទិសខាងត្បូងទៅកាន់តំបន់មួយដែលជារាជធានីភ្នំពេញនាពេលបច្ចុប្បន្នអូខេអញ្ចឹងតំបន់ហ្នឹងកាលមុនគេអត់ទាន់ហៅភ្នំពេញទេដល់ពេលគេមកដល់គេកសាងគេចាប់ផ្ដើមដាក់ឈ្មោះថ្មីដូចជារឿងភ្នំដូនពេញអញ្ចឹងយើងធ្លាប់អានហើយណាអញ្ចឹងគេដកពីអង្គរមកកាន់ភ្នំពេញតែតាមយើងអានឯកសារប្រវត្តិសាស្ត្រវាមិនមែនមកទៅដល់ភ្នំពេញភ្លាមទេយើងមានឧដុង្គយើងមានលង្វែកអីចឹងមកអូខេចឹងវាមានតាមសម័យកាលវារហូតដល់ពេលចុងបញ្ចប់ក៏បានមកតាំងរាជធានីនៅទីក្រុងភ្នំពេញចឹងទៅអូខេ Alright, let's answer our questions everyone. So, first one everyone. Who was Jayavarman II? ចឹងតើព្រះបាទជ័យវរ្ម័នទី2ជានរណាយើងមើលពី slide ខាងមុខមិញដែលគ្រូដាក់ឲ្យកន្លែង
ការពិតដែលគួរចាប់អារម្មណ៍អំពីសម័យអង្គរឬក៏ការពិតដែលយើងគួរដឹងអំពីសម័យអង្គរគឺថាម៉េចយើងអាចនិយាយថាម៉េច Jayavarman II was the founder of Angkor អូខេអញ្ចឹងយើងអាចថាគាត់ជាស្ថាបនិកនៃសម័យអង្គរក៏អាចថាបានឬក៏យើងអាចនិយាយបែបនេះថា the first god king or Devaraja of Angkor ជាទេវរាជជាក្សត្រទេវរាជដំបូងនៃសម័យអង្គរអូខេ 2 what was Angkor's greatest resource សំណួរទី2វាមាន2ចំណុចអញ្ចឹងគេសួរចំណុចទី1ថាអ្វីទៅជាធនធានដ៏សម្បូរបំផុតនៅសម័យអង្គរហើយ how was it used តើវាត្រូវបានប្រើប្រាស់ដោយរបៀបណាយើងឆ្លើយថាម៉េចអញ្ចឹងធនធានសំខាន់បំផុតនៅនោះគឺ water មែនទេហើយគេគ្រប់គ្រង water នឹងយ៉ាងម៉េចគឺតាមរយៈ complex irrigation system in order to cultivate rice អូខេហើយយើងឆ្លើយខ្លីចឹងក៏បានដែរផ្នែកទី1គឺអីទៅជាធនធានសំខាន់បំផុតគឺ water អូខេអញ្ចឹងគេគ្រប់គ្រងយ៉ាងម៉េចគ្រប់គ្រងតាមរយៈ irrigation system through complex irrigation systems តាមរយៈប្រព័ន្ធធារាសាស្ត្រដែលសាមញ្ញស្មុគស្មាញអូខេដើម្បីអីគេគ្រប់គ្រងដើម្បី cultivate rice ដើម្បីបង្កើនផលស្រូវ right number 3 what were the two main causes for the eventual collapse of Angkor ចឹងយើងអានពីខាងមុខមិញគឺអង្គរត្រូវបានបោះបង់ចោលនាទីបំផុតនៅឆ្នាំ1430 31តើមានមូលហេតុអីខ្លះវាមាន2នៅក្នុងនេះគេសួរយើងថាមានអីខ្លះ2ហ្នឹង so 1 the failure in the control of the water resource the irrigation system and the second is the threaten the invasion by the neighboring enemies អូខេអញ្ចឹងយើងមានចំណុច2ដែលយើងគួរកត់សម្គាល់គឺទី1គឺការធ្លាក់ចុះការបរាជ័យនៃប្រព័ន្ធធារាសាស្ត្រក្រោយរាជព្រះបាទជ័យវរ្ម័នទី7មែនទេចំណុចមួយទៀតគឺការទន្ទ្រានការឈ្លានពានលុកលុយពីសត្រូវជិតខាងរបស់យើងគឺយើងមានចាមហើយនឹងសៀមអូខេអញ្ចឹងយើងអាចឆ្លើយតាមហ្នឹងមកថាមូលហេតុទី1ថាម៉េចគឺ the collapse of the irrigation system អូខេអាចឆ្លើយចំណុចទី1ថា the collapse of the irrigation system ហើយចំណុចទី2គឺ the invasion of the Siamese who defeated Angkor in 1431 បាទអញ្ចឹងកន្លែងនេះយើងអត់លើកចាមមកទេប៉ុន្តែដោយសារតែទោះបីជាចាមចូលលុកលុយមែនប៉ុន្តែវាអត់អាចយកឈ្នះលើអង្គរបានទេនៅក្នុងរាជព្រះបាទជ័យវរ្ម័នទី7អញ្ចឹងហ៎ប៉ុន្តែក្រោយរាជព្រះបាទជ័យវរ្ម័នទី7មកចាមសៀមក៏អាចចូលលុកលុយហើយក៏បានយកឈ្នះលើទីក្រុងអង្គររាជធានីអង្គរនៅឆ្នាំ1131ហ្នឹងអញ្ចឹងយើងលើកមកកន្លែងហ្នឹងមូលហេតុទី1គឺការដួលរលំប្រព័ន្ធធារាសាស្ត្រមូលហេតុទី2គឺការលុកលុយពីសំណាក់ប្រទេសសៀមអូខេ number 4 name two of Angkor's enemies អញ្ចឹងគឺចូលឲ្យឈ្មោះសត្រូវសម័យអង្គរចំនួន2អញ្ចឹងយើងដូចយើងនិយាយមិញគឺជនជាតិអីខ្លះហើយនិងជនជាតិអីខ្លះ which of them was the most dangerous do you think why មួយណាមានគ្រោះថ្នាក់ជាងតាមដែលយើងគិតហេតុអីសត្រូវទាំងពីរគឺចាមហើយនិងសៀមមែនទេបាទអញ្ចឹងយើងអាចឆ្លើយថាម៉េចគឺយើងអាចឆ្លើយថា the Chams and the Siamese គឺជនជាតិចាមហើយនិងជនជាតិសៀមដែលគេឲ្យយើងឲ្យឈ្មោះណា the Cham and the Siamese អញ្ចឹងផ្នែកទី2នៃសំណួររបស់យើងគឺ the Siamese was the most dangerous because they eventually defeated Angkor អញ្ចឹងគេឲ្យយើងរើសថាចាមក៏ចាមទៅយើងរើសថាសៀមក៏សៀមទៅប៉ុន្តែយើងអាចនិយាយថាជនជាតិសៀមពីព្រោះថាវាបានយកឈ្នះលើយកឈ្នះលើរាជធានីអង្គរលើទីក្រុងអង្គរនៅទីបំផុតអូខេអញ្ចឹងបានគេថាវាមានគ្រោះថ្នាក់ជាង Alright very good everyone have a look at these tables everyone we've got the informations about the king and the information about his work his achievement in his reign in his time so what do you do with this table everyone So you say use the clues and the table to ask and answer the questions about the history of Angkor អញ្ចឹងក្នុងតារាងនេះយើងមានព័ត៌មានអំពីព្រះមហាក្សត្រហើយនិងសមិទ្ធផលស្នាដៃដែលលោកស្នាព្រះហស្ថដែលលោកអាចធ្វើបាននៅសម័យហ្នឹងអញ្ចឹងក្នុងនេះគេឲ្យធ្វើអីគេឲ្យយើងបង្កើតសំណួរដើម្បីសួរហើយនឹងឆ្លើយសំណួរអំពីប្រវត្តិសាស្ត្រសម័យអង្គរ right
So what are the questions, everyone? And you think a little bit and you make questions from this table. So I give you some example. ឥឡូវគ្រូឲ្យឧទាហរណ៍គឺយើងបង្កើតសំណួរចេញពីតារាងនេះហើយយើងអាចឆ្លើយយ៉ាងម៉េចយើងមើលយើងសំណួរទី1យើងអាចសួរថា Who was the king in 802 នេះយើងមានព័ត៌មានហ្នឹងណាយើងសួរថាតើនរណាទៅជាព្រះមហាក្សត្រនៅឆ្នាំ802យើងនិយាយពីសម័យអង្គរណាអញ្ចឹងយើងអាចឆ្លើយថាម៉េចគឺនេះចៃវរ្ម័ន the second អូខេព្រះបាទជ័យវរ្ម័នទី2ជាព្រះមហាក្សត្រនៅឆ្នាំ802សំណួរទី2អាចសួរថាម៉េច Who was the first Devaraja សំណួរនេះក៏អាចបានចម្លើយតែមួយដែរគឺតើនរណាជាទេវរាជដំបូងបំផុតទី1អូខេគឺជាក្សត្រអាទិទេពដំបូងបំផុតអញ្ចឹងចម្លើយក៏យើងអាចនៅតែឆ្លើយបានថាចៃវរ្ម័ន the second ដែរមែនទេ Alright អញ្ចឹងយើងអាចបង្កើតសំណួរដើម្បីសួរឲ្យនឹងឆ្លើយមិត្តភ័ក្តិរបស់យើងប៉ុន្តែកន្លែងនេះគឺដើម្បីងាយស្រួលបន្តិចគ្រូកែសំណួរឲ្យហើយយើងទុកយកទៅឆ្លើយខ្លួនឯងជា homework. So these are the questions, everyone. Possible questions. We've got 10 possible questions here. And if you can find more, you can write more, everyone. បាទនេះគឺចំនួនដែលអាចទៅរួចដែលគ្រូកែឲ្យចេញពីតារាងហ្នឹងតែបើយើងអាចរកចម្លើយរកសំណួរបានច្រើនលើសពីហ្នឹងក៏យើងអាចសរសេរបន្ថែមដែរអញ្ចឹងយើងមានសំណួរយើងមានសំណួរ10បងប្អូនយើងមាន Who was the king in 802 តើនរណាជាព្រះមហាក្សត្រនៅឆ្នាំប៉ុណ្ណេះ Who was the first Devaraja តើនរណាជាទេវរាជមុនដំបូងគេ Number 3 Who built Bakong តើនរណាសាងសង់ប្រាសាទបាគង 4 Who was the king at ភ្នំបាខែងតើនរណាជាព្រះមហាក្សត្រនៅរាជធានីគេភ្នំបាខែង 5 Who built Mebon and ប្រែរូប and when ទាំងសំណួរមានពីរផ្នែកនរណាសាងសង់ប្រាសាទវេបុននិងប្រែរូបហើយសាងសង់នៅពេលណា 6 Who was the king in 968 តើនរណាជាព្រះមហាក្សត្រនៅឆ្នាំប៉ុណ្ណេះនៅ968 What did Suryavarman the first develop តើព្រះបាទសូរ្យវរ្ម័នទី1បានអភិវឌ្ឍបានបង្កើតអីអូខេ What did Uttaya Varman build អញ្ចឹងតើព្រះបាទ Uttaya Varman បានសាងសង់អ្វី 9 Who was Angkor built by អូខេតើប្រាសាទអង្គរវត្តត្រូវបានសាងសង់ដោយអ្នកណាដោយក្សត្រអង្គណានៅពេលណា when 10 What are some important temples built by Jayavarman the 7th តើប្រាសាទសំខាន់ណាខ្លះដែលត្រូវបានសាងសង់ដោយព្រះបាទជ័យវរ្ម័នទី7 okay so your work everyone what you have to do is that you have to answer all these questions as your homework បាទអញ្ចឹងការងាររបស់បងប្អូនគឺឆ្លើយសំណួរដែលគ្រូឲ្យខាងលើបំបញ្ញមិញទាំងអស់ហ្នឹងជា homework យើងឆ្លើយនៅក្នុងសៀវភៅរបស់យើងមកអូខេដើម្បីហ្វឹកហាត់ភាសាអង់គ្លេសរបស់យើងផងហើយនឹងដើម្បីបង្កើនចំណេះដឹងប្រវត្តិសាស្ត្ររបស់យើងផងអូខេបាទអញ្ចឹងមេរៀនរបស់យើងចប់ប៉ុណ្្នឹងហើយទាំងអស់គ្នា So I hope to see you in the next video everyone have a good day bye bye